ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 8683 123 0168 Digital Art Style សេវាជួយមកគេនៅកម្ពុជាក្រត្បៃគ្នាមកថ្ងៃប៉ុណ្ណោះបងយល់ថាដូចជាមួយឆ្នាំយ៉ាងចឹងហើបងសុំបងរីកាជួយបងយូរយូរនេះហើយអូនមានសុភមង្គលទៀតអើបងដឹងថាក្នុងចិត្តរបស់អូនបងមិនអាចប្រៀបនឹងអសុរៈបានទេនៅក្នុងចិត្តរបស់ខ្ញុំព្រះអង្គនិងព្រះអង្គម្ចាស់គឺមិនដូចគ្នាទេខ្ញុំធ្លាប់ជាអ្នកបម្រើរបស់អ្នកអង្គម្ចាស់ខ្ញុំគោរពគេដូចជាអ្នកបម្រើគោរពម្ចាស់យ៉ាងអញ្ចឹងអរគុណគេដែលបានជួយជីវិតខ្ញុំតែព្រះអង្គគឺជាស្វាមីរបស់ខ្ញុំខ្ញុំចង់ឃើញព្រះអង្គនៅភាពត្រឹមត្រូវនិយាយដែលបាក់ចំហនៅកំដោះព្រះអង្គរហូតខ្ញុំមិនខ្លាចអ្វីទេបងចាំបានថាពេលដែលជួបអូនលើកទី1នោះអូនឈរនៅត្រង់នោះក្នុងភ្នែកគឺសុទ្ធតែភាពភ័យខ្លាចមិនដឹងហេតុអីទេបងនៅចង់ការពារអូនណាស់ប៉ុន្តែអ្វីក៏បងធ្វើមិនបានគឺអសុរៈជាអ្នកដកដាវចេញមកព្រោះតែមនុស្សដែលគេចង់ការពារគេតែងតែមិនគិតអំពីអ្វីទាំងអស់សុបាពេលនេះបងចង់ការពារអូនដែរយប់នេះបងឲ្យប៉ាន់ចលានាំអង្គរៈចំណិតរបស់បងជូនអូនចេញពីក្រុងមិនបានទេខ្ញុំជាប្រពន្ធរបស់ព្រះអង្គនៅពេលនេះមិនអាចរត់គេចខ្លួនបានទេបើឲ្យពួកគេដឹងនោះពួកគេនឹងសម្លាប់ព្រះអង្គហើយណាបងមិនខ្លាចទេតែនេះក៏មានន័យថាព្រះអង្គក្បត់នឹងឈីយ៉ាងទាំងមូលដែរទេវតាផាន់តានឹងដាក់ទោសព្រះអង្គហើយអូនដឹងទេបងអាចធ្វើបែបនេះបានបងយល់ថាមានសុភមង្គលណាស់ទីបំផុតបងអាចប្រៀបនឹងអសុរៈបានហើយទីបំផុតបងអាចបញ្ជាក់ថាបងសមនឹងអូនហើយកុំបដិសេធនឹងបងអីបងស្រឡាញ់អូនដោយស្មោះThank you.
ត់ព្រមប្រយ័ត្នផងលោកម្ចាស់ទាំងពីរលីអ៊ីយ៉ាងនេះជាពេលអីហើយលោកនៅមានចិត្តដើរលេងក្នុងក្រុងទៀតលោកម្ចាស់ទាំងពីរអ្នកជាទីគោរពសង្គ្រាមធំចិត្តមកដល់ទៅហើយពលលោកគឺពិតជាមានជំនឿចិត្តថាអាចបញ្ជូនទ្រព្យសម្បត្តិទាំងអស់នេះចេញពីក្រុងដោយសុវត្ថិភាពបានមែនទេពួកអបជនសុទ្ធតែដឹងថាព្រះអង្គគ្មានលទ្ធភាពការពារក្រុងបៃតូទេរត់តែគ្មានលទ្ធភាពការពារជាងយ៉ាងថែមទៀតរបស់តែនេះគឺអាចយកទៅបានប្រមាណប៉ុណ្ណឹងហើយឆាប់ឡើងប្រយ័ត្នផងអឺអីកុំកំរោកកុំកំរោកបើក្បាលដែលនៅលើកនេះការពារមិនបាននោះដែរលោកអាចការពារកំណប់ដែរនៅក្នុងដៃរបស់លោកបានទីព្រះអង្គគ្មានបំណងប្រឆាំងផងឬមួយក៏ព្រះបត្រាទី3មានវិធីល្អជាងនេះខ្ញុំស្គាល់វងចចកដែរនៅខាងក្រៅក្រុងច្បាស់ណាស់ចំពោះប្រភេទដូចគ្នាដែលទុនខ្សោយពួកគេសុកចិត្តសម្រាប់គ្នាឯងចោលក៏មកផ្ដល់ជំនួយដែលពួកគេគឺគោរពតាមវិន័យនៃធម្មពលពលលោកពិតជាយល់ថាក្រោយពេលដែលក្រុងបៃតូធ្លាក់ខ្លួនគ្រួសាររបស់ពួកលោកនឹងអាចមានកិត្តិយសដូចជាពីមុនទៀតនោះទីប្របត្រាទី3ដូចជានិយាយមិនទាន់ចប់ទេខ្ញុំបានរៀបចំការភ្ញាក់ផ្អើលមួយជូនដល់លោកតែហើយសូមជឿញមិនក៏ដៃអូនត្រជាក់យ៉ាងនេះអញ្ចឹងខ្ញុំនៅតែមិនចង់ទៅដដែលហឺក្រៃពួកយើងនិយាយគ្នារួចហើយនៅពេលនេះអូនមិនអាចបដិសេធដំបងបានទេបងប្រាប់អាកបងមួយដល់អូនចុះបងមានច្រើនដងដែលចង់ប្រាប់អាសុលៈថាអូនស្រឡាញ់បងណាស់ចង់បកកើតកូនឲ្យបងទៀតផងហើបងដឹងថាពេលដែលអូនបានលឺហើយប្រកាសជាបន្ទោសបងតើបងមានចរិតដូចកូនក្មេងទេបន្ទោសបងមែនទេបកកើតកូនប្រុសម្នាក់ឲ្យបងបានទេដូចជាប្រអងយ៉ាងអញ្ចឹងThank you.
ាងមុខនេះគឺទ្វារក្រុងហើយខ្ញុំមិនជូនពួកលោកទៅទេខ្ញុំនៅទីនេះសម្លឹងមើលពួកលោកទៅព្រះអង្គថារសាប្រកាយផងទៅយឺប៉ហូអឺបើទ្វារទៅកុំបញ្ចេញសម្លេងខ្លាំងពេកមកមកបើឆាប់ឡើងឆាប់ឡើងចេញពីក្រុងទៅមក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 បើឆាប់ឡើងបើឆាប់ឡើងទៅណាទៅពីខាងលិចកុលសពនឡានមកអឺណ៎គីអាយមិនជីប៉អ៊ូទីអូជិញទុំមកថាមានរឿងអីទេអូនកុំចុះពីលើរទេះឲ្យសោះណាពួកអាយចង់ធ្វើអីហ៎ចង់បះបោមែនទេនេះគឺនៅក្នុងក្រុងបៃតូមនុស្សដែលបះបោមិនអត់អន់ឲ្យជាដាច់ខាតអត់ទេពួកយើងមិនចង់បះបោទេពួកយើងគ្រាន់តែចង់មើលស្ដេចរបស់ឈិញយ៉ាងក្លាហានកូនចៅផាស៊ូអឺថ្លៃធ្នូនោះគឺនៅពេលដែលក្រុងត្រូវគេបបាយតើគេរត់ចោលរៀសយ៉ាងម៉េចទៅពួកយើងគឺរត់ចង់ឃើញមុខមាត់ពិតរបស់ជនទុនខ្សោយឲ្យបានច្បាស់ចាំមើលក្រោយពេលគេសម្លាប់ពូរបស់ខ្លួនឯងបខំឪពុកឯងស្លាប់នៅឲ្យលំទុនចុះចូលនគរសពន់ស៊ូបៃទៀតក្បត់នឹងសភាពការកងទ័ពរបស់យើងធ្វើឲ្យជនជាតិឈិញយ៉ាងរស់ពាន់ម៉ឺនអ្នកស្លាប់នៅក្នុងសមរភូមិនេះគឺជាការបដិដិរឿងច្បាស់ណាស់តើឯងចង់ធ្វើអីឲ្យមនុស្សដែលនៅក្នុងក្រុងបេតូទាំងអស់មកមើលស្ដេចរបស់ពួកគេថាតើនាំប្រពន្ធកូនរបស់គេហើយនឹងទ្រព្យសម្បត្តិរត់ចេញទៅយ៉ាងម៉េចពួកឯងរួមដៃជាមួយនឹងកុលសម្ព័ន្ធស៊ូបៃតាំងពីណាទៅគឺមុនពេលដែលឯងឡើងកាន់តំណែងជាស្ដេចតើមែនទេឯងគឺជាអាចងដែលមឹងលឹកហួរអឺបញ្ជាឲ្យឯងគ្រប់ក្រុងបេតូនេះទាំងមូលបានចលាឆាប់រត់ទៅសម្រុកចេញទៅជួយអ្នកមនាងធំចេះឆាប់ទៅបាញ់ព្រួយក្រាបទូលyou
ីតហារាលោកនិយាយថាចង់ផ្ដល់ភាពភ្ញាក់ផ្អើលមួយដល់ពួកយើងពិតជាភាពភ្ញាក់ផ្អើលមែនរឿងដែលលោកឲ្យពួកយើងធ្វើពួកយើងបានធ្វើហើយមានរឿងមួយពួកយើងមិនសូវយល់ទេតើលោកដឹងទេថាយប់នេះពីមកកានចង់ចេញពីក្រុងយ៉ាងម៉េចទៅខ្ញុំនៅមានរឿងមួយទៀតចង់ឲ្យអ្នកទាំងពីរជួយដែរលោកនិយាយមកថ្មីថ្មតែពីមកកានត្រូវដកដំណែងជាស្ដេចហើយតែគេនៅរស់នៅឡើយទីតាមពិតគឺជារឿងមួយនេះសោះរឿងដែលមិនធ្វើតែបើធ្វើធ្វើឲ្យសាហាវបើគេនៅរស់ស្ដេចថ្មីដូចជាលោកនេះមិននឹងអាចសោយរាជដោយស្ងប់ចិត្តបានទេតែពួកយើងបានពិភាក្សាគ្នារួចហើយនឹងផ្ដល់ចម្លើយដល់ពេញចិត្តមួយជួនលោកជាមិនខាននោះទីសូមលោកកុំបារម្ភអីឡូណាជប់នេះក្បួនរទេសេះរបស់លោកនឹងការពារដោយអង្គរៈរបស់ខ្ញុំផ្ទាល់អរព្រះគុណព្រះអង្គពេលដែលបីដានឹងមកកាននៅទីនោះក៏មិនដែលឃើញពួកលោកអោនក្បាលចំពោះខ្ញុំដែរពួកយើងចង់តាណានឹងទៅរមទៅតបស៊ីពេលបែកគ្នានៅច្រកសាំងយ៉ាងហើយខ្ញុំក៏ខានជួបគេហើយតែនឿអ្នកសាមនិយាយថាថ្មីត្បិតតែលោកមិនតបស៊ីត្រូវគេជួយហើយតែមិនដឹងថាតាណានោះទេនៅធានជីគេអាចនៅតែជាកន្លែងមួយប៉ុណ្ណោះនោះគឺជារឿងច្រើនឆ្នាំណាស់មកហើយពេលនោះខ្ញុំនៅស៊ីយានគឺព្រោះតែទិញសេះពីក្បាលគឺធ្វើឲ្យអស់ប្រាក់ពីខ្លួនគ្មានប្រាក់ស្នាក់នៅផ្ទះសំណាក់ហើយនេះគឺមានតែស្នាក់នៅតាមផ្លូវតែមានថ្ងៃមួយថៅកែឃើញពួកយើងដេញពួកយើងចេញមកស៊ីយានច្រឡោតខ្លាំងវាយថៅកែនោះនៅនិយាយថាបានថ្ងៃក្រោយមានប្រាក់ប្រកបជាទិញយកទៀមត្រាដណ្ដើមនៅក្រុងអត្តរាជនោះបានលើថាលោកមេតាប៉ៃពិបាកនឹងចុះក្បាលជាមលោកមេតាស៊ីតែងតែមានភាពសាមគ្គីភាពស្រស់ស្រួលគ្នាជាមួយកូនចាញ់ស្មានមិនដល់ថាពេលដែលនៅក្មេងពួកលោកគឺផ្ទុយគ្នាសោះកន្លងហូរច្រើនឆ្នាំទៅនេះហើយចរិតនឹងឆន្ទៈនៅឆ្នាំនោះក៏ប្រែប្រួលអស់ដែរគឺជាទីនេះហើយព្រះនាងសិចឹងថ្វាយបង្គំព្រះនាង
សូមគោរពអ្នកទាំងអស់គ្នាលោកមិនតបបាយលោកមិនតបស៊ីរងចាំយូរហើយសម្រាប់កន្លែងនេះសិនចុះក៏មកដល់ហើយនាំអ្នកទាំងអស់គ្នាទៅខាងក្រោយសម្រាប់សន្តិបាទព្រះនាងសៀងសូមជើញព្រះនាងបែកគ្នានៅណានហួយពួកយើងជួបគ្នាទៀតហើយខ្ញុំត្រូវអរគុណលោកដែលបានជួយលោកមេតាបស៊ីទៀតផងគេជាមនុស្សដាក់អសុលៈបរំជាងគេមុនពេលចាក់ចេញពីតង់លងមនុស្សដែលគេបរំជាងគេនៅពេលនោះប្រកាសជាព្រះនាងហើយពេលដែលនៅច្រកសង់យ៉ាងទើបតែនិយាយថាមិនបានផឹកស្រាជាមួយនឹងខ្ញុំទៀតឆាប់ភ្លេចម្ល៉េះដើម្បីសិស្សរបស់ខ្ញុំខ្ញុំដែលជាគ្រូនេះអាចល្មើសវិន័យម្ដងបានជាកូនស្រីរបស់ខ្លួនឯងច្បាស់ណាស់មិនបាននិយាយកាត់ពិនអាស៊ីពួកយើងមិនមែននៅក្មេងនោះទេណាទឹកដីរបស់មហាអ៊ីងលើកនេះគឺជាការប្រយុទ្ធដាច់ខាតគេមិនជាកងទ័ពម្នាក់ទេបើសិនជាឯងស្ទាក់ស្ទើរអាចដកខ្លួនចេញបានតើតើមែនទេបាទបើខ្ញុំពុតជាដកខ្លួនចេញមែននោះឯងអាចយំដែរទេបើអញពុតចដកខ្លួនចេញមែនអញ្ចឹងឯងគឺអាចមើលឃើញខ្ញុំយំហើយលើកនេះបើសិនជាខ្ញុំត្រឡប់ទៅក្រុងអធិរាជវិញព្រៀងច្បងច្បាស់ជាមិនគិតថាខ្ញុំអាចរស់ទៅវិញទេតាមពិតតែចាប់តាំងពីសង្គ្រាមធំនៅច្រកសង់យ៉ាងគេគឺមិនចង់ឲ្យអ្នកណាម្នាក់ដែលគេមិនជួយចាត់រុះនៅទៀតនោះទេហេតុនេះខ្ញុំមកវិញលើកនេះគឺចង់បញ្ចប់រឿងដែលមិនទាន់បានបញ្ចប់កាលពីមុននោះអីអោះបើខ្ញុំរស់នៅក្នុងសម័យសង្គ្រាមនេះទៅហើយគឺគួរតែធ្វើអ្វីបន្តិចដើម្បីវាព្រះនាងខ្ញុំព្រមជួយជាកម្លាំងដល់ព្រះនាងចុះក្រុមអ្នកប្រយុទ្ធធានឈីជាញើសឈាមរបស់អសុលៈពេលដែលគេនៅតង់លូននោះអ្វីដែលមិនចង់ឃើញបំផុតគឺអ្នកប្រយុទ្ធធានឈីណាម្នាក់ត្រូវរបួសម្យ៉ាងទៀតនឹកនេះគឺជារឿងរបស់ខ្ញុំនិងព្រះនាងច្បងខ្ញុំមិនចង់ទាញលោកហើយនឹងក្រុមអ្នកប្រយុទ្ធធានឈីចូលពាក់ព័ន្ធទៀតទេពីមុនគឺខ្ញុំតែងតែគិតថាចង់បន្តកិត្តិយសរបស់ឪពុកតែលោកតាលើកលំពែងកំណាចឡើងសម្រុកចូលទៅរកសត្រូវនោះរឿងដែលគិតនៅក្នុងចិត្តគឺគួរតែមិនមែនជាកិត្តិយសអ្វីទេតែក្នុងខ្លួនឯងគឺជាធានឈីធម្មតាម្នាក់ហើយធានឈីដែលធម្មតាម្នាក់អ្វីដែលគេចង់បានបំផុតនោះគឺជាសន្តិភាពពិតប្រាកដនៅក្នុងសម័យសង្គ្រាមនេះនៅក្នុងសម័យសង្គ្រាមបែបនេះលោកនឹងអសុលៈចេះតែយល់ថាខ្លួនឯងជាមនុស្សធម្មតាតែនៅក្នុងចិត្តខ្ញុំពួកលោកសត្វតែជាអ្នកក្លាហានម្នាក់
ព្រះនាងខ្ញុំព្រមធ្វើជាតបស្រួចចាស ទស្សនារឿងភាគថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត